ខ្ញុំបាទម៉ៃក៏មកឬមកសំអល់ក៏សូមគោរពជំរាបសួរសាជាថ្មីម្ដងទៀតបាទក៏សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះទឹកចិត្តបងប្អូនទាំងអស់គ្នាដែលមានីមានាបំពេញនូវសេចក្តីល្អកំរនឹងអាចធ្វើបានហើយនៅក្នុងគណៈនេះផងដែរបាទរវុទ្ធនឹងសិភាពបានយកថវិកាមួយចំនួនដើម្បីទៅអញ្ជើញពូស៊ីក្លូចំនួន9នាក់ដើម្បីបរិភោគនៅម្ហូបអាហារដ៏ឈ្ងុយឆ្ងាញ់បាទជីវិតគាត់ប្រៀបបានដូចជាជាប់នៅក្នុងខ្នៀងដែលឥតជញ្ជាំងឬមិនរួចបាទហើយបងប្អូនទាំងអស់គ្នាគឺអ្នកខ្លះគាត់ប្រកបមុខរបរនេះតាំងពីឆ្នាំ80ផ្លាយមកម្ល៉េះហើយនៅតែធាក់ជីក្លោដដែលម្ល៉េះហើយខ្ញុំបាទមិនមានអ្វីទេបាទសូមថ្លែងអំណរគុណចំពោះបងប្អូនជួយគ្រប់គ្រងលះបង់ថវិកាជួយទៅដល់ពួកគាត់ហើយខ្ញុំបាទក៏ពុំអាចជួយនៅពួកគាត់បានច្រើនដែរគ្រាន់តែមានទឹកចិត្តដើម្បីយកខ្សែវីដេអូនេះផ្សព្វផ្សាយឲ្យបានទូលំទូលាយជូនចំពោះទៅដល់បងប្អូនសប្បុរសជនឬក៏សប្បុរសដែលចង់លះបង់នូវទ្រព្យសម្បត្តិនិងមានទឹកចិត្តមេត្តាជួយទៅដល់ពួកគាត់ឲ្យបានជាដំណឹងអញ្ចឹងបងប្អូនឃើញនៅខ្សែវីដេអូនេះសូមជួយចែករំលែកផងបាទអរគុណច្រើនហើយសូមបងប្អូនទស្សនានៅទិដ្ឋភាពពិតៗខ្សែជីវិតពិតរបស់ពូពូដែលធាក់ស៊ីក្លូជាមួយនឹងខ្ញុំបាទហើយនឹងរវត្តសុភាពដូចតទៅបាទបាទនេះគឺរវត្តហើយនឹងសុភាពបានទៅខាងក្រោយវត្តនោះបានអញ្ជើញពូស៊ីក្លោចំនួន9នាក់បាទដើម្បីមកទទួលទាននៅអាហារដ៏ឈ្ងុយឆ្ងាញ់ដែលឧបត្ថម្ភទៅដោយបងជៀនជាតិបាទហើយគាត់បានចេញអធិវិការឲ្យពូស៊ីក្លោទទួលទានអាហារឈ្ងុយឆ្ងាញ់មួយសរីហើយបន្ទាប់មកគាត់នឹងជូនអធិវិការចំនួន 30,000 រៀលក្នុងមួយនាក់បាទហើយយើងស្ដាប់រឿងរ៉ាវប្រវត្តិពូស៊ីក្លូទាំងអស់នោះបាទអ្នកខ្លះចាប់ដើមតាំងពី1982អ្នកខ្លះក៏92ហើយអស់រយៈពេលយ៉ាងវែងបាទហើយអ្នកខ្លះក៏អាយុជាង50អ្នកខ្លះក៏60 70 80 90អីចឹងជាដើមទៅបាទហើយឃើញថាពួកគាត់ពុំមាននៅមុខរបរដតីក្រៅពីការធាក់ស៊ីក្លូយកមកដើម្បីចិញ្ចឹមក្រុមគ្រួសារទេបាទហើយគាត់នៅខេត្តផ្សេងផ្សេងឆ្ងាយឆ្ងាយហើយគាត់មកដល់ទីនេះជួនកាលមួយឆ្នាំទៅបានត្រឡប់ទៅផ្ទះម្ដងបាទគាត់មិនអាចរកនថវិកាបាន 30,000 រៀលទេនៅក្នុងមួយថ្ងៃនេះមានន័យថាពុំមានកិច្ចការអ្វីធ្វើក្រៅពីធាក់ស៊ីក្លូនោះទេបាទហើយគាត់នៅពេលយប់ឡើងគាត់គ្មានកន្លែងសម្រាកទេបាទព្រោះអីគាត់រោគថវិកាទាំងអស់នេះបានតិចតួចស្ដួយស្ដើងជាទីបំផុតបាទគាត់មិនអាចយកថវិកាទាំងអស់នោះដើម្បីទៅជួលផ្ទះគេរស់នៅទេបាទគាត់រស់នៅទៅតាមតាយាផ្ទះគេឬមួយក៏ស៊ីក្លូហើយព្រមទាំងស៊ីក្លូទាំងអស់នោះគឺគាត់ជួលគេទេបាទហើយការរស់នៅរបស់គាត់គឺរំបាកយ៉ាក់យ៉ាប់មែនទែនគឺគ្មាននៅសេរីភាពគ្មាននៅការស្រណុកសុខស្រួលគ្មាននៅអនាគតទេបាទហើយឃើញថានៅពេលនោះគឺនៅពេលដែលភ្លៀងគាត់ត្រូវទទូនៅសម្ពុតភ្លៀងក្រោមភាពត្រជាក់និងសើមអំពីភ្លៀងនោះបាទគឺទៅលំបាកណាស់នៅពេលដែលរវត្តហើយនឹងសុភាពបានទៅទីនោះបាទបានផ្ដល់នៅដំណឹងផ្សេងៗព្រោះអីពួកយើងធ្វើការរួមគ្នាពួកយើងមានការតំណាក់តំណងគ្នាជារៀងរាល់ថ្ងៃក៏ពុំមានថ្ងៃណាលួសទេបាទព្រោះអីយើងត្រូវដឹង
អាស្រ័យគ្នាទៅវិញទៅមកនឹងទំនាក់ទំនងនឹងដំណឹងផ្សេងផ្សេងហើយកិច្ចការទាំងអស់នេះបាទពុំមែនជាការងាយស្រួលទេក៏ត្រូវលះបង់ពេលវេលានិងថវិកាព្រមទាំងទទួលយកនូវភាពរិះគន់ផ្សេងផ្សេងនៅក្នុងខមមិនឬក៏ខាងក្រៅផងដែរបាទហើយមើលទៅសភាពយ៉ាយ៉ាប់នឹងហើយមិនសូវជាស្រួលប៉ុន្មានទេបាទនៅក្នុងការធ្វើនេះហើយបងប្អូនឃើញទស្សនវិជ្ជានៃពូស៊ីក្លូទាំងអស់នោះហើយឃើញជារឿយៗដែលរាវុធបានទទួលការពឹងពាក់អំពីសប្បុរសជនដែលនៅអូវស៊ីនេះបានឲ្យគាត់យកថវិកាទៅជួយសម្រួលនៅការលំបាករបស់ពូស៊ីក្លូជាមួយនឹងសុភាពបាទនៅតកៅនំនំណាតានៅតកៅនំនំណាតាអូនំ8មុំមុំតិច8មេចេ8ម៉ាត់ផ្លង8គ្រាប់ទៅហើយតាណាឃើញហ៎តាតាមកបើគេបើមុំមិញតានៅស្រុក8មុំគឺនៅស្រុក8មុំមុំខ្ទេច8មេចេ8ម៉ាត់ផ្លង8គ្រាប់ពួកស្រុកនឹងគេថាអញ្ចឹងមែនអត់តាស្រុកនឹងគេថាអញ្ចឹងមែនទេស្រុកនឹងគេនិយាយថាអញ្ចឹងមែនទេអាកញ្ញាស្រុកហ្នឹងនិយាយថាអញ្ចឹងណាអឺពុកម៉ែបងប្អូននំភូមិមេញដសាស្រុកហ្នឹងដសាខ្ញុំដឹងដសាខ្ញុំនៅស្រុកហ្នឹងដែរបាទនៅក្បែរស្រុកហ្នឹងដែរបងមើលទៅគាត់ថាឃើញថាគាត់មានបញ្ជនរហូតដល់9ជាងបងបាទ93ទៅហើយ93ហើយក៏នៅតែប្រកបរបរតាក់វិក្លោបាទហើយដសាគាត់ក៏គាត់នៅមានកម្លាំងណាបងបាទតាសូមនិយាយថាចុះបាទហើយទស្សនវិជ្ជាទាំងអស់នេះបងប្អូនទាំងអស់គ្នាបានទស្សនានៅខ្សែជីវិតគាត់អ្នកខ្លះ80អ្នកខ្លះ90អ្នកខ្លះ60អ្នកខ្លះ50គឺខ្សែជីវិតគាត់គឺនៅជាប់នឹងស៊ីក្លូនឹងបាទគឺពុំមានភាពកែប្រែហើយក៏គាត់ពុំមាននៅកិច្ចការអ្វីដើម្បីធ្វើដែរប៉ុន្តែជាពិសេសនោះគឺពួកគាត់មានកម្លាំងពិសេសដើម្បីធាក់ស៊ីក្លូបើសិនជាបងប្អូនដែលជាសប្បុរសជននៅប្រទេសក្រៅឬនៅឯនាយសមុទ្របាទសូមឃើញគាត់បងប្អូនទាំងអស់គ្នាដែលមាននៅមុខរបរនៅឯនោះក៏សូមជួយគាត់ឲ្យបានកិច្ចការងារធ្វើផងបាទព្រោះអុយពួកគាត់មានភាពស្មោះត្រង់ហើយនឹងមានកម្លាំងពលំច្រើនណាស់បាទអាចជួយដល់បងប្អូនសម្រាប់នៅគោលដៅហើយក៏ជាកម្មករដ៏ល្អមានចិត្តស្មោះត្រង់និងកម្លាំងពលំមាំមួនបាទហើយបងប្អូនទាំងអស់គ្នាបើឃើញនៅខ្សែវីដេអូនេះហើយចង់ជួយទៅដល់ពួកគាត់ក៏សូមទំនាក់ទំនងខ្ញុំបាទចាក់លីម៉ៃក៏មកជា Facebook របស់ខ្ញុំឬមួយក៏អាចទំនាក់ទំនងតាមលេខទូរស័ព្ទរបស់ខ្ញុំរស់នៅក្នុង USA គឺ980-636-3734ឬមួយក៏បងប្អូនអាចទំនាក់ទំនងទៅពូតៈគឺផេងសុភាព Facebook របស់គាត់ហើយនឹងលេខទូរស័ព្ទរបស់គាត់ដាក់នៅក្នុង screen នេះហើយមួយទៀតក៏អាចទំនាក់ទំនងពូតៈវត្ត
បាទដូចតែគ្នាទេឌីតែខ្នូចទេបាទពួកយើងធ្វើនៅកិច្ចការនេះរួមគ្នានៅណាក៏ដូចនៅណាដែរអាចទំនាក់ទំនងពូវត្តហើយលេខទូរស័ព្ទរបស់គាត់ទៅផ្ទាល់គាត់ក៏បានបងប្អូនអត្តមជួបាយអាចទំនាក់ទំនងខ្ញុំបាទទៅខាងណាក៏ដូចខាងណាដែរព្រោះអីកិច្ចការនេះយើងរួមធ្វើទាំងអស់គ្នាបាទចឹងអរគុណច្រើនហើយក៏បងប្អូនសូមអញ្ជើញបាទទស្សនានៅខ្សែវីដេអូនេះជាមួយនឹងពួកយើងខ្ញុំជាបន្តទៀតបាទគូអីមានកម្មការរបស់ក្រុមជាតិតែគាត់មិននៅថារដ្ឋអាមេរិកបាទប្រហែលគាត់មានបញ្ហាតែនៅទីនោះណាបាទយើងអរគុណបាទគូមានកម្មការជូន300លានទីគូបាទហើយកម្មការរបស់គូជាតិបាទសូមអរគុណគាត់ក៏គាត់ដែរបងអ
បាទហើយឃើញថាខ្សែវីដេអូជីវិតពិតរបស់ពូស៊ីក្លូអ្នកខ្លះ50 60 70 80សឹងតែ100ក៏នៅតែមិនទាន់កែប្រែនៅខ្សែជីវិតដែលមានជីវភាពខ្វះខាតនៅក្នុងជីវិតរបស់គាត់បាទហើយមួយទៀតក៏បានព្រាត់នៅក្រុមគ្រួសារមិនងាយបានត្រឡប់ទៅវិញទេគឺថវិកាដែលគាត់រកបានតិចតួចស្ដួចស្ដាងបំផុតបាទក៏សូមអរគុណដល់សប្បុរសជនទាំងអស់ដែលបានវិភាគទានដែលបានជួយឧបត្ថម្ភគាត់ចំនួន 30,000 ម្នាក់ចំនួន9នាក់នេះគឺជាទឹកចិត្តល្អថ្លៃថ្លាអស្ចារ្យនៅក្នុងជីវិតរបស់យើងណាគាត់គឺពួកគាត់ទៅរួមរកបាន 30,000 គឺជាការលំបាកក្រៃលែងបាទហើយចំនួនដែល25ដុល្លារបងប្អូនតែងតែលះបង់ហើយចែកជូនទៅដល់អ្នកកំសត់ក្រីក្រមិនល្អនៅក្នុងការរស់នៅដូចជាជីវិតរបស់មនុស្សចាស់ចាស់គាត់មិនរស់បានប្រមាណទេបាទតែគាត់ស្លាប់ហើយក៏សូមអរគុណផងដែរគឺថវិកា 100,000 រៀលស្មើនឹង25ដុល្លារនោះច្រើនណាស់បាទហើយសង្ខេបបែបខ្លីប៉ុណ្ណេះហើយខ្ញុំបាទក៏សូមអរគុណម្ដងហើយម្ដងទៀតចំពោះបងប្អូនគាំទ្រជារៀងរហូតហើយបងប្អូនថ្មីថ្មីបើបានឃើញនៅខ្សែវីដេអូសូមជួយ Share ឬមួយបងប្អូនចង់ជួយគាំទ្រក៏សូមជួយចុច Subscribe ម្នាក់មួយម្នាក់មួយហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបានខ្សែវីដេអូថ្មីថ្មីពីពួកខ្ញុំបាទពុតពវត្តហើយនឹង USKK Share Channel ផងបាទអញ្ចឹងខ្ញុំបាទមកក៏មកក៏មានសេចក្តីសង្ខេបប្រមាណប៉ុណ្ណេះក៏វិលត្រឡប់ជួបបងប្អូននៅខ្សែវីដេអូថ្មីថ្មីជាបន្តបន្ទាប់ដំណឹងដែលខំប្រឹងប្រែងប្រព្រឹត្តធ្វើនៅកិច្ចការនេះអំពីស្រុកខ្មែរមកដោយពុតៈហើយនឹងពវត្តគឺសភាពហើយនឹងរាវុធបាទអញ្ចឹងក៏សូមគោរពលាបាទសុខសប្បាយទាំងអស់គ្នា